អើក្រុមអញ្ជើញបងប្អូនមកក្បែរក្បែរគ្នាបងប្អូនបាទអើជួយមើលគ្នាមានអ្នកណាមើលមានបងប្អូនយើងហ្នឹងជួយមើលគ្នាបាទឆ្លងអីឆ្លងតាមគ្នាហ្នឹងបាទរីបងប្អូនខាងខេត្តបាត់ដំបងកម្មវិធីបុណ្យទលេហើយជាមួយការបង្គុំមន្ត្រីរបស់ស្រាបៀអង្ឈើជួយអង្ឈើរបស់ឯងឡើយវិញខ្ញុំមិនអង្ឈើអង្គឯងវិញទេស្អីស្អាតហើយលុយនៅណាលុយសុបាយទៀតអើយអក្រាមទៀតហើយអស់ចាទៀតហើយអស់អ្នកមើលហើយពីមុនណាបងប្អូនខ្ញុំមកលេងមកសំដែងនៅបាត់ដំបងមិនថាមានខនសឺតធំធំចេះទេតាលកខោនមានអាមេក្រូមួយបងប្អូនមើលមួយច្រើនណាតាមហើយមិនដឹងម៉េចដូចឯងអាចឆ្លងអាចជឿអីគេអាការណូកនេះគេអត់តិចគេកូនណាយើងថាការណូកសំខាន់បងប្អូនចេះថែសុខភាពយើងចេះអនាម័យយើងពាក់ម៉ាស់យើងអាចលាងដៃមុនញ៉ាំអីមុនប្រើប្រាស់ដៃមកប៉ះមុខប៉ះធ្ពាល់ប៉ះកំហុសអញ្ចឹងណាមិនទៅថាបងប្អូននៅខាងបាត់ដំបងអនាម័យបានល្អមើអត់មានពាក់ណាស់មួយទេទេបាទប៉ុនជាក់ស្ដែងស្មានហ្នឹងវាលេងឆ្លងហើយអាកូនណាវាតែដេកហ៎អាចឆ្លងឆ្លងអ៊ុយស៊ីអូហេតុដល់តាមនាងសួរបងប្អូនតាមទៅផងទៀតសុខសប្បាយបងប្អូនអើមកខ្លាចឆ្លងអីយើងដាក់អាំងឆើតម្នាក់តែ2កេះវាលេងមកហើយបាទមិនស្រួលបងណាកូនណានេះណានិយាយតាមត្រង់បងប្អូនយើងថែសុខភាពរបស់យើងអនាម័យដូចថាខាងក្រសួងសុខាភិបាលក៏បានណែនាំដែរយើងអនាម័យបានគួរហើយណាមួយទៀតពាក់ម៉ាស់បានទៀងទាត់គឺថាល្អបាទទាំងអរគុណច្រើនហើយឃើញថាការចូលរួមបងប្អូនក៏មកជាបន្តបន្តទៀតបាទដូចថាថ្ងៃនេះបងប្អូននឹងបានកក់ក្ដៅបាទភ្លឺភ្នែកស្ដាប់ទៅបទចម្រៀងថ្មីថ្មីព្រោះព្រោះពីកម្ពុជារាជចម្រៀងរបស់3បាទបាទអរគុណច្រើនបងស្រីបាទដែលនាំកូនមកឲ្យខ្ញុំអាគ្រឿងមួយម៉ាត់ឲ្យដល់ទៅបាច់ចំណែកគេចេះអប់រំកូនគូនគេល្អល្អនេះកូននេះតាមមកនេះនេះអាគ្រឿងកូនអើអាគ្រឿងមែនទៅវិញអត់នៅមើលបាទបងប្អូនមកទៀតបងប្អូនមកទៀតដោយសារបងប្អូនមកទស្សនាទីទួចសើចអត់អស់ទេខ្ញុំលេងសំណោខ្ញុំច្រើនណាអញ្ចឹងបងប្អូនគ្នាប៉ុណ្ណឹងសើចអស់ទេហ៎ហើយមុននឹងចូលដល់ការសម្ដែងហើយបងប្អូនបានសើចសំខាន់ខ្ញុំចង់សួរបងប្អូនថាបងប្អូនចេះសើចហើយនៅហ៎ហើយឥឡូវបងប្អូនចេះសើចសើចជាមួយមួយសិនមកណ៎អានឹងស្ទើរហើយស្ទើរខ្ញុំលេងកូនដៃចង់ឲ្យបងប្អូនបានសើចហើយបងប្អូនមិនចេះសើចលេងឲ្យតែណាមើលឲ្យតែណាសើចឥឡូវបងប្អូនសើចសិន1 2 3អានេះសើចឲ្យបាក់ទឹកយំសើចឲ្យលឺបាក់ខ្លាំងបាទឃើញថាយ៉ាងដែរមានកន្លោះមានកំមុំនៅក្បែរក្បែរគ្នាចឹងណា
អីយើងមកពីស្រុកណាក៏ដោយយើងមកជួបជុំគ្នាយើងថាជាជាតិខ្មែរដូចគ្នាមានតែការរាប់អានស្រឡាញ់រាក់ទាក់គ្នានៅគួរទុកគ្នាទៅមិនថាអ្នកស្វាយរៀងប្រៃវែងបាត់ដបងប្រៃប៉ែតពូសាត់មកពីតកែវកំពង់ស្ពឺទៅបងប្អូនយើងថាយើងមានអាសន្នអង្គប្រុសហើយមានតែបងប្អូនយើងនឹងទេជួយគ្នាអើហ៎ខ្ញុំនិយាយត្រូវហ៎ចំពោះនោះអូគុណធប់ស្គាល់ដល់បងបាត់ដបងអូបងមកបាទជំរាបជូនបងប្អូនថាថ្ងៃនេះមកសំដែងមិនមែនមកលេងតម្រាក់ទេបងប្អូនបាទក្រុមកំប្លែងបាទមកតែខ្ញុំមួយទេអ្នកផ្សេងទេថ្ងៃហ្នឹងគេលេងថ្ងៃសៅរ៍បងប្អូនថ្ងៃសៅរ៍តែញ៉ាំសានៅស៊ីតអិនអញ្ចឹងខ្ញុំសុំវល់គេវិសាខ្ញុំទទួលអត់ដឹងថ្ងៃហើយខ្ញុំទទួលគេមកសំដែងតែទឹកខនសល់គេវិញប៉ុន្តែទទួលគេនេះសិតស្បាត់ហើយលោកតារបស់កញ្ញុំអ្នកណាទទួលហើយអត់បានមកសំដែងឲ្យលោកតាវាយបបាក់កនិយាយមែនហើយឡើយមកទល់បានទៅវិញទៅលាកណ្ណានទៀតនិយាយមិនណាមិនដឹងមកខ្ញុំអត់មានបាត់ដៃក្នុងដៃទេបាទឥឡូវបងប្អូនចង់ឃើញតារាសំដែងស្រីបាទគាត់ថាល្បីហ៎បាទអូនណាអូនអ្នកខាងលេងស្រីអើម៉ែអូនមកនេះយើងមករកស៊ីហ៎បងមើលមកផ្លែស្មាតបីសាច់ចឹងសោគាត់អូនអូនអូនស្គាល់គាត់អ្ហ៎គាត់នេះគាត់ហ្នឹងឯងសំគងលីតាចាអើបងប្អូនខ្ញុំស្អាតអូនថ្ងៃហ្នឹងបើស្អាតសុំហើយខ្លាំងមួយមើលស្អាតបើអត់នឹងមើលមុខមើលតែភ្លើទៀតហ្នឹងស្រីបងប្អូនមើលមកខ្ញុំសំនឹងគាត់អត់សំអត់ហើយសួរសំមិនសំសំអានស៊ីគ្នាអត់ស៊ីមិនអត់ហ៎ស៊ីមើលបងប្អូនអាចថាស៊ីឥឡូវយើងទៅរកកន្លែងស៊ីគ្នាមិនថាសិននេះវារុះដល់21មិនវារុះដល់9ទេជួយមើលមកអញផងម៉ែមើលតែព្រឺគេរហូតអត់ចិត្តណាបងឯងយកអីលាក់ផ្លូវតិចមើលមើលអូនឯងមើលមកបងផងនឹងអូនឯងនៅក្មេងណាអូនយូរនៅទូចអត់តន់គ្រប់អាយុត្រូវមើលទេមិនកដឹងទេវាអត់តន់គ្រប់អាយុវានៅក្មេងមិនកដឹងឥឡូវខ្ញុំមិនកដឹងកុំមើលកុំមើលក្មេងហ្នឹងកុំមើលឯងទៅផ្ទះទៅផ្ទះហៅឲ្យឯងមកជួយមើលនេះអូទៅកំលែងតិចទៀតទេទៅវិញហ៎អូបែបែអានោះវាតាមដាច់រឿងភៀនេះទៅវិញទៅឯងឯងអូនមើលអត់ហេអីមើលមែនអីមកឆោយគេមើលគេមើលអីមើលឥឡូវមើលតិចមើលច្រើនមើលច្រើនឥឡូវនេះអូនបានមើលពីមុខហើយណាឥឡូវអូនសំពោសុំមើលពីក្រៅម្ដងវាប៉ុណ្ណាអូយធំមកវាមែនបងមានច្រើនចឹងណៃមើលដល់តែច្រើនមកត្រូវបងហ៎អូអានោះថាសោសារដល់ភ្លើងអូណើយមុននេះឡើងលេងអូនណាស្លេកន្លះធំវាត្រូវវាលុញណាលោកលៀបលោកលៀបលោកហេអាលៀបអាលុយមិនតន់អស់ចិត្តទៅយកមកផឹកទៀតឡើយយកផឹកទៀតនេះមកលុករបស់លោកអូ
ូលអាទឹកនឹងសុខស្ាយវាលួយមើលខ្ញុំលៀបមកហើយមើលខ្ញុំឧទាហរណ៍មែនទេខ្ញុំនឹងថាលេមែនអត់ដល់ឡៃណាអឺដូចមែនលេទេមើលមើលចឹងហ្នឹងអត់បន់ទាំងហងអត់បន់ទាំងថាលេហងអឺមកហើយចឹងដូចដូចលេខ្ញុំដឹងហ្នឹងដឹងហ្នឹងមើលវាចឹងថាលេមែនអត់ថាលេបើវាឃើញខ្ញុំលៀបហ្នឹងអូឡៃអូនបងអូនហើយខ្ញុំមិនចេះនិយាយហាយគេទេខ្ញុំតាំងពីព្រឹកមកចេះអាននឹងបែកញើសណាណាខ្លាញ់ខ្ញុំណាស់បងអូនខ្ញុំមិនចេះនិយាយទេព្រោះតែខ្ញុំទោះអាននឹងប្រវត្តិចង់ស្អុយញើសខ្លាំងមែនតើបងព្រឿនយកទុកខ្ញុំដើររកអាននឹងចង់វិញខ្ញុំប្រាប់ហើយស្រឡាញ់ខ្ញុំនោះស្រឡាញ់ខ្ញុំមិននិយាយម៉ែអត់ទេដល់អាចង់មកឆោតទួមហើយម៉ែអូនអត់ស្គាល់គាត់អត់និយាយម៉ែទោះស្គាល់អត់មកលេងមកលេងតាមពិតបតិកគាត់ប្រកាសថាខាត់ទោះស្អីមែនទេខាត់គាត់ស្អីគាត់បងបងកាត់គីមសេឥឡូវនេះកាត់តិចណាពួកអីគេឥឡូវស្គាល់មិនបងប្រាក់រកប្រាក់ឈ្មោះអើយចង់កងមីក្រូឥឡូវស្គាល់ឈ្មោះគេតាមតាឥឡូវថាវាសាច់អឹងសតាមអញដែរនិយាយសអសយ៉ាថាវាមកយីខំជឿជាក់លោកវាថាមិនក៏មានแฟนមួយហ្នឹងទៅគេទៅឥឡូវឈ្មោះគេក្តាមអានោះអាអូនទូចថាមិនក្តាមអីគុកគុកក្តាមមកស្អីគេនិយាយច្បាស់មកក្តាមក្តាមត្រូវតែក្តាមមិនត្រូវគាត់ស្រួលចេះនេះថាម៉េចនិយាយត្រឹមទៅអត់មានគឺគាត់ធំក្តាត់ចឹងឲ្យក្តាមខ្ញុំមិនក្តាមស្អិតទេចង់ប្រាប់ចឹងអត់មានថាទូចចឹងទេក្តាមមិនលះតាមមិនក្តាមស្អិតមួយទេចង់និយាយចឹងនេះមិនក្តាមស្អិតក្តាមល្អលតាមក្រុងក្តាមបោហងឥឡូវខ្ញុំសួរថ្ងៃមួយឥឡូវលឺល្បីបងគ្រឿននឹងប្រខែឆ្លាតទៅត្រូវទេបងប្អូនខ្ញុំចាជាងតែ300ទេ300ទេបងប្អូន300មិន200ទេ3ខ្ញុំនឹង300នឹង3បើគេ2ខ្ញុំមានតម្លៃឯងនេះ3ឯងព្រី1ទៀតនេះប្រាប់អូធ្លាប់ឲ្យខ្ញុំព្រី1ហ៎ចង់និយាយថាបងឯងហ៎បងឯងខ្ញុំថោកលថាហ្នឹងផងហេឥឡូវសួរថាឃើញល្បីម៉ែងចង់និយាយថាប្រកាយអីចឹងណាហីមានល្ងងអីប្រហែលមនុស្សរស់នៅក្នុងសង្គមប៉ះណាយើងមើលគេមកឯងទៅឥឡូវខ្ញុំសួរម៉ែងមួយហ៎ខ្ញុំចង់មកប្តីអត់ហីអូនឈួតជាទេបងឯងតែមិនសូវស្រួលណាយីចង់មកប្តីអត់អូចង់សួរសួរបងដឹងខ្លួនឯងចង់មកប្តីអត់ហ្នឹងហើយបងឯងមិនសួរម៉ែអូនឯងនៅបងមិនដឹងឯងថាឆ្លាតអីអើឡើយបងមើលសិនបើថាចង់បងដឹងណាណៃនេះកលែងនេះមើលកលែងនេះមើលកលែងនេះមើលកលែងខ្លួននេះមើលកលែងខ្លួននេះបើមើលមកគេមើលដឹងអូមិនចង់ធម្មតាចង់ខ្លាំងទៀតអើយបើណាចង់មកប្តីខ្លាំងហើយចង់ខ្លាំងបាទឥឡូវមកចោះទៅអត់ចង់ដែរតែគ្រាន់តែថាបំពំអញ្ចឹងតែមិនដឹងគ្រាន់ថាវាជួបអាមួយណាក៏ពីដូចអាមួយណាហើយអាមួយហ្នឹងគឺវាមានហើយហ្នឹងអញ្ចឹងចង់និយាយថាពេលណាចូលសិល្បៈយូរនៅចាចូលសិល្បៈយូរនៅតែមិនចូលដែរបងមិនឆ្នាំអីចេះសំដែងចេះរាំចេះច្រៀងចេះធ្វើអីខ្លះអូតែគេចេះដែរចេះដើរមូតអត់ចាចេះបើសិនដើរមូតបងប្អូនមើលទីមើលដើរទៅណាណាដើរមូតហ៎មិនថាដើរមូតដើរបង្ហាញមូតអត់ដើរអូនឯងសុំដើរតែមនុស្សយន្តឬក៏បែបព្រៃការមនុស្សហ៎នេះហ៎ពេកយល់ចាំបងដើរតែក្តាមបងអើមើលភ្លេងដាក់ឲ្យវាដើរមូតទីមើល
តាមោរអារិទ្ធណាមែនលោវាមកបិញមកបិញមកបិញអូនតាចាំអូនអរត់មកទេមកទេអូននេះចូលសិល្បៈ10គុណមកល្ងងតាមោតាបង្ហាញមកដល់ចឹងតាម៉េចនឹងតាបង្ហាញមកដល់ចឹងនឹងតែធម្មតាណាទៅវិញប៉ុណ្ណឹងហើយមិនទៀតអូនេះល្ងងមែនតាបង្ហាញមកនឹងមកដល់ម៉េចមកដល់មកតាបង្ហាញមកមកដល់ដើមហ្នឹងដើមហ្នឹងណែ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 គេបង្ហាញម៉ូតគេនេះម៉ូតហ្នឹងទៀតណែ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 កណ្ដាលធម្មតាហើយដល់ពេលកន្លែងហ្នឹងចង់ធ្វើម៉ូតហ៎អូននេះម៉ូតនេះម៉ូតហ្នឹងណែហ្នឹងបង្ហាញម៉ូតហ្នឹងដើររបៀបស្រីធ្វើដើរបង្ហាញរបៀបប្រុសដូចគ្នាចឹងឥឡូវដើរមើលលើមនីប្រុសប្រុសដើរមើលណែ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 ពីមានប្រុសហកមើលឯងមកខ្ញុំនេះម៉ូតម៉ូតមើលក៏ឡើងដើរខ្ញុំដើរសេចក្ដីហាច់ហ្មងដើរដើរខ្ញុំមើលអានេះដើរចឹងអើយកូននេះអត់ចេះដើរម៉ូតខ្ញុំចេះតែរាំក៏រាំខ្ញុំចេះរាំទៀតរាំជួយជួយខ្លាំងណាស់អត់ទីកោគូនដាក់វ៉ាហាហាអូច្រឡំអាឡាមអនរាំរាំសំណអខ្ញុំជួយជិតនិយាយសំឡេងឈឹងខ្ញុំស្អីទេរាំរាំមួយលេងដាក់ឲ្យសំភ្លេងអនាគតយើងសាហាវសាហាវបងប្អូនណាឃើញមើលឈួតរាំមែនមើលមើលរាំអញ្ចឹងសិនទៅអូខ្ញុំចេញលើអូយអូយអូយអីជួយមើលគ្នាមកលីអូនមកអីអាបានណាអាដល់បងប្អូនតិចទៀតអានេះវាភាសានេះព្រោះអីមិញអាញ់ទៅនេះរៀងភីវើកណ្ដាលណាបងអានេះថាពណ៌តបខ្យងលីអូគេតែមិនលើមានមីលីអូពណ៌តបខ្យងទៀតពួកអង្គមិញតែឃើញអូនដល់មិញមិនសងសៃអូនអើយថាម៉េចឲ្យបងគ្រឿនរងសិចស៊ីម៉ែឥឡូវគ្រឿនរងវិញម្ដងម៉ែឥឡូវបើចង់ឲ្យគ្រឿនរងបែបសិចស៊ីឲ្យសាហាវផុយខ្លាំងណាស់ខ្ញុំធ្វើមិញរមឯងអត់តន់សិចស៊ីទេអត់តន់អត់ចេះខ្ញុំរមសិចស៊ីតាមនេះមកកាន់ហើយខ្ញុំអាអស់ដៃឲ្យអើសំនឹងគេឈ្មោះល្បីល្បាញរបស់យើងអើបងអើតែថារមសិចស៊ីខ្ញុំរមនេះរមស្រាតឹងហើយស្ទើមិញនិយាយស្ទើអាអានោះអាត្រូសេចឹងទីអត់ទៀងស្ទើស្ទើបើថារមមកចាំសិចខាងទៅរម2នាក់ឥឡូវមករម2នាក់មកណាហើយគាត់រមដងហើយកងភ្លេងអូនណាហើយរមដូចពូនមែនអោណាអោណាថាឲ្យមិញរមសិចស៊ីមិនអស់ឲ្យរមដូចពូគាត់ឲ្យបងភ្លេងរមអូនឯងស្រួលរាំបងបាក់ស្រាតក្រៅមិនឯងសើចឡើងលើបានតើបងមិនបានទេណាប៉ណ្ណេះនៅសិចស៊ីបណ្ដាបណ្ដាណែបងម៉ែបងប្អូនពុំកាន់កាមេរ៉ាថតខ្ញុំខ្ញុំចង់ថតគាត់វិញទេណាបាទពីណាមានបងប្អូនណាថតថតតិចទេខ្ញុំចង់ថតគាត់វិញទេនិយាយគ្នាអូអឺក្លែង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 មកជាបុនណាបណ្ដាថាណាពុំវាយគ្នាហេបងខាងបណ្ដាមើលក៏ប្រៃសិនទេអើ
ខ្ញុំនឹងជាទេហេឥឡូវសួរណែថាមកឈួតមកឈរនេះឈរទេមកឈរទេមកឈរទេសួរមិនមិនវាអូនផងអូនមិនខោចាំអីទេសួរមែនឥឡូវសួរណែឆ្លាតអត់ឆ្លាតសួរអញផ្លែឈើអ្វីដែលមានឈ្មោះអាភិភតែអាភិភណាផ្លែឈ្មោះឯងវាទៅឈ្មោះនេះអាភិភផ្លែគេផ្លែគេតែទឹកមុំមុំហ៎ផ្លែជេកតែទឹកមុំមុំអានោះគេហៅថាហ៎ហ៎ផ្លែទឹកដោះអូអូថាផ្លែសេមន់ហ៎ហ្នឹងរឿងអាភិភបដាបដាមានស្អីទៀតមានស្អីទៀតហ៎ស្បាយដល់ក្មុំអឺអាភិភអានឹងមានណាស់បងមានមែនណាស់ផ្លែធំចិត្តយើងតាំងពីទលៀងធ្លាប់ដូនតាយើងមកតែមិនចាំនិយាយអាទី1ផ្លែទឹកអស់អូននេះដឹកឃើញផ្លែអឺដល់ក្មុំហើយបងនោះផ្លែសេមន់ទៅសោះមួយទៀតមួយទៀតផ្លែត្រប់លឹងគូគាត់ហ្នឹងផ្លែត្រប់ញក់ហ៎ត្រប់ញក់ញក់គោតែត្រប់ញក់គោគេនិយាយចឹងតែនិយាយផ្លែត្រប់ញក់គោអូផ្លែត្រប់ញក់ញក់ហេមិនទៅផ្លែត្រប់ញក់ញក់ញោញោញោហាញោអត់ញក់ញោផ្លែត្រប់ញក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 ់ញោអេបាន5លេខហើយឥឡូវយើងសួរបាយវិញហើយនិយាយច្បាស់មកអូនឲ្យច្បាស់ឲ្យស្អីលឺណាចុះអាទៅនិយាយទៅមួយច្បាស់មួយពីរបីត្រាប់ដល់កោមុតណាអូនណាអាហ្នឹងប៉ុណ្ណាទៅអូនវិញធំណាយើងមិនដែរបាយហ្នឹងណាឈ្មោះផ្លែឈើវាមានអីអាក្រក់ទេបើជាមរត់យើងហៅចឹងរហូតមកហើយវិញបើយើងអត់ហៅចឹងហៅវាថាម៉េចចុះអើហាត្រាប់វិញហ៎ទៀមទៅច្បាស់ហ៎ហ៎បកបទៅទៀតបកក្តារនេះអានឹងចេះជាងអញទៀតហើយចង់បកក្តារបកបកក្តារមេក្រូបកឥឡូវក្មេងឲ្យបកទៅទៅបកមិញមិញសួរវាស្អើណាឥឡូវក្មេងឲ្យបកបកមកក្តារលើក្តារអូចំណោះដោះដោះក្តារដាក់បន្ទូកនេះមិនធម្មតាទេធំឡើងបន្តិចហ៎បណ្ឌិតនៅជប៉ុនហ៎ថតរឿងអាមេរិកកាំងឥឡូវខ្ញុំបាយទេអាអូនេះហៅខ្ញុំមកអូនមិនចាយហៅឥឡូវអូនមិញសួរបងណាឥឡូវបងសួរអូនវិញតែកោហើយនឹងតែជ្រូកមួយណាឆ្ងាញ់ជាងអត់ជឿនេះតែកោទៅជ្រូកណាឆ្ងាញ់ជាងសាច់ដូរកដោនិយាយសួរគេកដោឆ្លើយណាអូនចុះវិញតាបកងមិនទៅព្រឺចឹងតែកោណាស្យុកតែកោណាស់ណាស្ងាត់ជាងណាបកងឥឡូវយកបកងណាស្យុកយកមួយណាតែកោយកមួយណាយកស្យុកអញឈើឆ្លើយអ្នកសួរឈួតឈួតណាណាណាសួរឈួតឈួតឆ្លើយបកងចុះព្រមឆ្លើយតែសាច់នាកហ្មងអើចុះវាមានស៊ីទេណាឥឡូវខ្ញុំសួរវិញសួរមកបើឆ្លើយត្រូវមកខ្ញុំទៅវិញបើឆ្លើយត្រូវហ៎សឹងថាមកលេងឯនេះអត់យកលុយអើនឯងទាំងអស់ហើយអើនឯងជីឡានទៅផ្ទះមុនបើជត់រត់តាមក្រោយទៀតហើយតែឆ្លើយត្រូវតែបើឆ្លើយខុសម៉េចណាឥឡូវបើសិនតែឆ្លើយខុសឲ្យអ្នកភ្លេងហៅឃើញមែនអីងុំឯងឆ្លើយឯងចង់ឲ្យទ
អ្នកដែលឃើញជ្រុងនេះឯងចាំមើលធ្វើថាស្អីអ่ะចាំមើលតែខ្ញុំឆ្លើយខុសថាខ្ញុំអ่ะពីណាពីណាគេថាច្រឡំថាខ្ញុំតែខ្ញុំឆ្លើយខុសថាបើចាំចាំជួយចាំតែបើចាញ់ខ្ញុំជិតលូនអាចិះវាអាចិះមែនខ្ញុំជិះបានណាមែនឆាហ្នឹងហ្មងហើយបងប្អូនអ្នកខាងខេត្តបាត់ដំបងជួយធ្វើថាស្អីសួរទៅបើខ្ញុំឈ្នះគាត់ថាអូននោះថាគាត់មើលបងណាជឿហើយអូននោះអូនអូនថាវិញហមអ្ហេគេមកគាត់នឹងជាចាញ់បងអូមែនច្រឡំខ្ញុំមិនទាន់ចាញ់ទេបងមិនទាន់ចាញ់ទេអូនឯងមកត្រៀមហើយដឹងហើយវាឆ្លើយមួយទេអូសួរវាខាំងហ្មងឥឡូវនេះចាំបើពេលខ្ញុំឈ្នះគាត់ពីអ្នកវាខ្ញុំជិះវាអាចជិះតែមានមនុស្សរស់នៅច្រើនជាងប្រជាជនហើយអូឯងនឹងគ្រូសាមឆ្លាញ់ខ្ញុំគាត់ថាខ្ញុំល្ងងខ្ញុំចង់និយាយថាមិនមែនខ្ញុំល្ងងទេសំនួរប៉ុណ្ណឹងខ្ញុំអត់ឆ្លើយទេបងប្អូនសំនួរអញ្ចឹងខ្ញុំសុខចិត្តថាខ្ញុំចាញ់ហ្មងអត់ឆ្លើយទេព្រោះខ្ញុំមិនដឹងថាសំនួរនេះវាប្រកបដោយម៉េចឥឡូវថាបែបឯងមកណាមកណឹងអត់មានលេងសាកានៅក្នុងដៃអូយើងហៅគៀនកលៀននេះបារមីលោកតាដំបងខ្ញុំឲ្យជួយធ្វើសាហើយគៀនកលៀនណាបងហ្នឹងហើយបងបាទសុំឲ្យអ្នកតាអត់ទេសុំឲ្យថើបជាសាធារណៈបាទបាទសើមកបងបងឥឡូវសុំចាំតិចមិនខ្ញុំនិយាយថាចេះមិនខ្ញុំទៅវិញទៅវិញអីខ្ញុំនិយាយថាសុំឲ្យថើបជាសាធារណៈបាទបងតន្ត្រីកតន្ត្រីកមកត្រីកអៀនណាអៀនមកលេងសើចមកឲ្យមកខាងមុខមកខាងមុខឲ្យផុតមកខាងមុខបាទបាទអឺបាទនិយាយចាំបងមកឥឡូវខ្ញុំនិយាយសិនណាហ៎ថើបមុខបងថើបពីក្រោយមកខ្ញុំនិយាយថាបងអូនជួយចាំខ្ញុំណាបើខ្ញុំឆ្លើយចាញ់ខ្ញុំឲ្យថើបទៅគេណាហ្នឹងឲ្យបងហ្នឹងឥឡូវគាត់ត្រូវហោមួយសិនថើបអត់ប៉ុន្តែខ្ញុំបានថាឲ្យថើបនេះខ្ញុំទេអូខ្ញុំអត់ទេអូនគុំចាំងគុំខ្ញុំឲ្យថើបបងភ្លេងតើខ្ញុំឲ្យថើបបងភ្លេងពីគាត់តើខ្ញុំមិនថាឲ្យថើបខ្ញុំណាអូលោកតាបងកញ្ញូងអើយមិនមានបាននិយាយច្បាស់អត់មកចាំឲ្យនេះឲ្យថើបវាឥឡូវវាក្លាក់វាចាំឲ្យលោកតាកាច់ឲ្យវាថើបហើយហើយថើបហើយហើយគាត់ថើបខ្ញុំហ៎អីគេថើបហើយហើយអូតែតែបនអត់ដល់ស្រឡះចឹងគេអូបើគាត់ឆ្លើយអត់ព្រមមែនសូមឲ្យបងគ្រឿនថើបបងភ័ក្រមានបងគាត់ត្រយមកគ្រឿនថើបបងភ័ក្រអត់អើយមានគាត់រើទីនេះខ្លាចឆ្លងអីគេអាការណុកអាការណុកអាគុកណាបាទអត់ទេសរសើរបងគ្រឿនបាញ់មិញគាត់ថាអេទ្រាំងងូទ្រាំងងូអូនឆៃខាងក្រោមទ្រាំងងូរួលចាអូនអឺអញ្ចឹងខ្ញុំមិនមកឡើងមកហ្នឹងឡើងមកបិឈប់ឲ្យឈប់អីលេងបិឈប់ទេក៏ចង់ឲ្យទៅលេងតទៀតបិឈប់ទេឡើងវិញតែឡើងមកចង់មិញចង់សួររឿងថើបហ្នឹងឥឡូវពីណាគេថើបបានខ្ញុំបាទពីណាគេថើបបានខ្ញុំបងហើយគាត់ឡាយតបនមិនបានមើលនោះឥឡូវបងប្អូនបានឃើញនៅនៅបានឃើញថាមនៅនៅគាត់តែបានឃើញថាមមិនឲ្យចុះមែនអរគុណមកពេលចុះនិយាយឡានហ្នឹងគេឲ្យរើសខ្លួនឯងហ្នឹងឥឡូវយកថាបងប្អូនត្រៀមកាមេរ៉ាឥឡូវអូអូអូភ័ក្រអឺមិននោះមិនទេនោះអ្នកណាងថើបខាងណាបើគ្រឿងថើបភ័ក្របងភ័ក្រថើបគ្រឿងក្រែងចាំឲ្យថើបបាទនេះបងគ្រឿនអត់តាត់តាថើបទេលបេះលាវមួយហើយលីចុះមកថើបហ្នឹងឯងធ្វើម៉េចឲ្យតែបានថើបមកសើចខាងណាក៏ដោយធ្វើម៉េចឲ្យបានថើបព្រោះអត់ទេមិញពីរនាក់នេះនិយាយថាថើបគ្នាហេអត់ទេអត់ទេអត់យកឲ្យដូចគ្នាចឹងយកឲ្យប្រចាំគ្នាបាទយកឲ្យប្រចាំគ្នាបានអត់ចាំស្ងាត់ខ្ញុំមិនបាញ់យកអត់ថើបវិញចិត្តថើបវិញឥឡូវគេទៅដោយសារតែបងតៃឥឡូវតិចទៀតខ្ញុំផ្ទេឲ្យបងតៃថើបគាត់វិញអ
អូចូលសិនចូលសិនអូពេលនោះតួស្រីតាទៅចិត្តតួប្រុសមិនក៏មកតួស្រីក៏បានតែកំលៀនតួប្រុសមកដែរឥឡូវអូខេខ្ញុំថាបងឯងដើម្បីបញ្ចប់សាច់រឿងរឆាប់ចោលតាមចិត្តរឿងនេះស្រីមានភាពទី87 1អត់ទេចឹងបានស្រួលអីចឹងគេហ្នឹងណាពេលនោះតួស្រីក៏ទៅចិត្តតួប្រុសឥឡូវខ្ញុំនិយាយមែនហើយបើចង់ខ្ញុំថាខ្ញុំអត់អត់ថាបងឯងអត់ចង់ចង់ហ៎ចង់ខ្ញុំទៅថាគាត់ក៏អត់ចង់ក៏មិនទៅមែនអត់បងប្អូនអូខេឥឡូវចង់ឯងចង់តបងឯងធ្វើតាមខ្ញុំណាអូខេអូខេអត់អីបាក់ឯងបងឯងធ្វើតែម្ដងគាត់មិនទៅខ្ញុំអូអូអូបងឯងជាស្ត្រីខ្មែរខ្ញុំអៀនណាថាវិញចង់តបមិនណែហើយតោះតាស្ងាត់តោះតាស្ងាត់បងប្អូនបិទភ្នែកដែរបិទភ្នែកមិនភៀងបានហើយបិទភ្នែកអូចាបងប្អូនបិទភ្នែកចេះក៏បានដែរអូយជាតាមគ្រឿនអើយយើងហើយបងមើលគេមិនដឹងមកគេថាបិទហ្នឹងហើយទុំនេះមួងទៅបែអញ្ចឹងបែអញ្ចឹងចង់គេថាគូតអីបាច់បែបងទេដឹងតែថាបិទហើយហ្នឹងណាថាបិទហ្នឹងហើយប៉ុន្តែសំខាន់ខ្ញុំបន់ក្នុងតារបស់ខ្ញុំហ្នឹងបាច់បែបងទេដឹងតែថាបិទហើយបិទភ្នែកមកគ្រឿនអើយយើងថាបិទហ្នឹងគ្រឿនបិទភ្នែកបិទភ្នែកគ្រឿនអូយបិទអីមើលលឹបបាត់អត់បានទេណាអត់បានទេណាមិនបានទេអោអោ1 2 3លឹបអើយបាទអរគុណស្គាល់រួចជាស្នេហ៍ប្រុសប្រុសនេះគ្នាបាទចាខ្ញុំដឹកទៅថាបាយចាតែមិនដឹងមែនតែខ្ញុំអ្នកតាមទេអរគុណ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 ថាធំម៉ាស់ហ្នឹងបាទអរគុណអរគុណអរគុណគុណកាប់ប្រកាសនិយាយលេងសบายលេងជាមួយនឹងក្រុមកំ្លែងហើយយើងមានបទចម្រៀងច្រើនទៀតពីតារាចម្រៀងរបស់យើងគ្រឿនស្រួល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 បាក់ស្រួលបាក់ហ្នឹងបាទយើងមានបាក់មានស្រួលបាទអរគុណច្រើនបងប្អូនដល់ការគ្រប់គ្រងដល់ថ្លៃសិល្បៈខ្មែរក៏ដូចជា